ដែលចាប់អារម្មណ៍ចំពោះកូនលោកសេដ្ឋីពីរនាក់នោះទេ អីបងឯងចិត្តអីយើងចិត្តទៅមានអារម្មណ៍ណាទៅជប់លោក ឯចំណែកបងមានការចាប់អារម្មណ៍ចំពោះនាងនួននាងមានរូបឆោមលំពណ៌ល្អស្អាតណាស់ហើយនាងចេះតែឲ្យផ្នែករបស់បងព្រាកព្រាកបងគិតថាប្រហែលជានាងលួចស្រឡាញ់បងទៀតដឹងអូន ណែណែណែបងឯងអាងទៅរូបសម្រស់ស្រស់ស្អាតទៅណាចោលភ្នែកចោលនេត្រាហ្នឹងឲ្យស្រីស្រីគេលងចិត្តណោះកាលពីសិក្សារៀននៃតម្រេះវិជ្ជាបានប្រាប់ខ្ញុំថាទៅឃើញស្រីស្អាតគ្រាន់ងាកតែក៏គេប៉ុន្តែបើឯងចង់នេះដល់ណាទៀតហើយហ្នឹង ក៏ប៉ុន្តែបងមើល តែយ៉ាងម៉េច ឯងក៏មិនខុសពីបងដែរ ទេខ្ញុំមាន តែនាងនួនលួចមើលបងព្រាកព្រាកចំណែកអូនឯងលួចមើលអូនច័ន្ទព្រាក ទេ ព្រាកដែរណា គ្មានពេលវេលាដល់ឥឡូវខ្ញុំមិននិយាយមានបងឯងទេខ្ញុំទៅរើការងារហើយនេះនេះធ្វើការងារខ្ញុំទៅដល់ខាងនោះ ទៅខាងណា ខ្ញុំទៅខាងនោះទៅជួបការខាងនោះ ទៅចការហានោះយ៉ាត់ជួបអូនច័ន្ទណា គេមិនស្លាញ់ខ្ញុំទេបើឯងគិតតែរឿងស្នេហាកុំយកស្នេហា ទៅចង់ចឹងទុកឲ្យបង បាទមើលការគាត់ត្រូវខ្ញុំទៅខាងនោះ ខ្ញុំស្គាល់ចិត្តប្អូនរបស់ខ្ញុំណាតាមការពិតនោះជាងខ្ញុំទៅទៀត បងពីរំសខ្ញុំស្មានណែខ្ញុំស្មានតែច័ន្ទ នេះមិនមែន ហើយចៅអើ មិនមែនប្អូនច័ន្ទប្អូនរបស់អូននួនទេតាមការពិតគឺភិរុនណា ខ្ញុំដឹងតាខ្ញុំស្គាល់តែនិយាយខ្ញុំមិនស្គាល់មិនក៏បងនៅបម្រើខ្ញុំរាល់ថ្ងៃហ្នឹងធ្វើឯងមើលណែខ្ញុំចង់សួរថាមិញហ្នឹងឃើញច័ន្ទអត់ឃើញច័ន្ទដើរកាត់ហ្នឹងអត់ អត់ឃើញទេច័ន្ទគឺឃើញតែភិរុនតែប៉ុណ្ណោះណា ឃើញណាគេ ភិរុន ភិរុនថាខ្ញុំស្គាល់ហើយភិរុនហ្នឹងណាតែភិរុនភិរុន និយាយលាក់បាំងអីភិរុនតើអូននួន មកចាំនិយាយអីខ្ញុំអត់យល់ទេខ្ញុំអត់ចាំចាំណាអីអញថាត្រឡប់មួយថាទុកឲ្យច័ន្ទអញ្ចឹងខ្ញុំឃើញបងហត់បងហត់ទៅ ឲ្យបងហូប ចា បងអត់ចង់ហូបផ្លែត្រឡប់នឹងទេអូន ហូបតែខ្ញុំត្រឡប់ទឹកឲ្យបងណា មិនបាច់ទេផ្លែត្រឡប់បងអត់ចង់ហូបទេ ព្រោះខ្ញុំឃើញបងធ្វើការហត់មួយថ្ងៃអីហូបទេ មុននឹងឲ្យបងហូបតើអូនហ៊ានឆ្លើយនៅសំណួររបស់បងទេ សំណួរអីគេសំណួរអី បងចង់និយាយថា និយាយថាម៉េច បងឃើញកូនស្រីគេម្នាក់សពថ្ងៃហ្នឹងគ្មានប្តីក៏មិនទាន់មានអ្នកណាចែកចៅដែរតែបងឮថានាងនោះបើសិនជាគ្មានប្តីប្រៀបដូចជាមេកបីកបុតកតុយអញ្ចឹងណា នាងណា ចង់ភូមិនោះ នាងណាចង់ភូមិដល់បាត់កតុយ តែចំណែកអូននួនវិញនោះมันអាចកបុតកតុយទេព្រោះមានអ្នកដែលចាប់អារម្មណ៍ចំពោះរូបអូនដែរណា អញចិត្តតែនិយាយហើយខ្ញុំនេះគ្មានអ្នកណាគេចាប់អារម្មណ៍ទេបងឯងដឹងហើយមកធ្វើការជាមួយខ្ញុំរាល់ថ្ងៃនេះខ្ញុំមិនដែលមានអ្នកណាមកចាប់អារម្មណ៍ខ្ញុំទេអ្នកដែលគេចាប់អារម្មណ៍ខ្ញុំនោះវាគ្មាន អូនដឹងទេថាអ្នកចាប់អារម្មណ៍នោះគឺ គឺអ្នកណា គឺភិរុនបងនេះហើយណាអូន គឺបងឯងហ្នឹងហើយ ជាការពិតណាស់ បងឯងហើយណា តែអូនតែចាប់អារម្មណ៍ចំពោះបងទេ បងឯងចាប់អារម្មណ៍ទេបងឯងចាប់អារម្មណ៍ណាស់ អូអើយអូនអូមានណាបងបឿងណាមានណាពេលណាបងបានឃើញណាខាក់ណាមានណាយ៉ាឲ្យបងស្ទើស្លាប់ណាស្មារតីណាអូថ្លៃអើយ ដូចជាអីទៅអូន ដូចជារឹងរឹងខ្លួនមិន អើឯណាបងខ្យងបងក្រេះ អូនឯងហៅបងមានការអីលាន់លាន់បងកំពុងតែនៅនោះផង បងឯងដឹងទីថា មានដឹងណា ខ្ញុំកំពុងតែមានស្នេហាតែខ្ញុំអត់ចេះនិយាយពីរឿងស្នេហានិយាយជាមួយអូននួនគេដូចជាអៀនខ្ញុំគេទៅបាត់ហើយបងបងឯងអាចជួយពុតពុតជលខ្ញុំខ្លះបានទេ ឲ្យធ្វើចំការសុកសុកឥឡូវចេះមានស្នេហាឥឡូវនេះក្រេះយើងក៏មិនដែរហ៎ យើងក៏អត់ គិតថានាំគ្នាលេងសើចស្នេហាជាមួយនឹងអូនពីរអ្នកនឹងតិចបានទេ អឺឲ្យវាចុះវាចុះវា យ៉ាងម៉េចទៅបង បាទអារឿងស្នេហាស្នេហិតស្នេហិតទុកចិត្តលើបងចុះ ចឹងហ៎ ហ្នឹងហើយជំនាន់ឪពុកបងមានស្នេហាមួយម្ដាយបង តែបងឯងជួយបង្ហាត់បង្រៀនអូននួនតិចទៅនាងក៏មិនដែលស្គាល់ដឹងនៅសេចក្តីស្នេហាដែរណាបង ថារឿងហ្នឹងកុំភ័យទុកចិត្តលើបង បាទបើអញ្ចឹងបងឯងបងក្រេះ បាទបាទអូនបាទ បងឯងទូតាមៀតទេតែបងឯងរឿងស្នេហាបងឯងប្រកាសជាប្រកែចាក់ជាបំខាន អូ ជួយបង្ហាត់បង្រៀនខ្ញុំបន្តិចមកបង ទុកចិត្តលើបងចុះអូនកាលបងនៅពីកំឡោះហ៎បងនៅពីក្មេងបងនៅពីកំឡោះបងដើរផ្អៀងឥឡូវនេះខ្យងណែ បែងចែកឲ្យដាច់ ហ្នឹងហើយ ម្នាក់មួយ ម្នាក់មួយ អាហើយប្រហាត់ខាងអូនប្រុសអញទៅប្រហាត់ខាងអ្នកនាង អឺប្រហាត់ស្រួលណា អើយ៉ាងណាយ៉ាងណាយើងញ៉ាំកម្មវិធីនឹងឲ្យសប្បាយ អឺទៅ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 មកបែកឥឡូវអូនមកខាងនេះ នេះនេះនេះ នេះទាំងកាយនឹងខ្យង នេះ ម៉ែមកឥឡូវហើយ អារឿងម៉ែទុកមកដុំសិន ហីបងឯងហៅខ្ញុំទៅអី ខ្ញុំជួអ្នកនាងថាមុននឹងតិចអ្នកនាងមិនមកដល់ចំការហ្នឹង ហើយមិនកុំអញដឹង ញ៉ែខ្ញុំមកតាមក្រោយខ្ញុំលឺសូនអ្នកនាងនេះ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  ខ្យងម៉ែមកឥឡូវហើយ បើអ្នកនាងមានចិត្តចង់ស្រឡាញ់ទៅលើលោកប្រុសមែននេះធ្វើតាមខ្ញុំ ការពិតខ្ញុំស្រឡាញ់ដែរប៉ុន្តែខ្ញុំអារឿងស្នេហានោះដូចជារឹងរឹងដល់រឹងរឹងមាត់មិនទេបងខ្ញុំវាមិនសូវចេះ អារឿងប៉ុណ្ណឹងកុំភ័យពេកទុកចិត្តលើខ្ញុំនេះ អូបានន័យថា ខ្ញុំអាចជួយអ្នកនាងឲ្យមានសេចក្តីស្នេហាបាន ចាបើសិនជាបងជួយខ្ញុំបានណាខ្ញុំនឹងឲ្យរង្វាន់បង មិនហើយនៅចោ ឥឡូវឲ្យប្រហាត់ប្អូនឯងអញទៅបង្ហាត់ប្អូនអញ ទៅខាងនោះចុះឥឡូវអូនណា មិនបង ឥឡូវចេះអូនឯងធ្វើតាមបងបើអូនឯងអត់ធ្វើតាមបងអត់មានស្រីណាស្រឡាញ់ទេ មិនជិះចាប់ផ្ដើមទៅបង ឥឡូវអូនឯងធ្វើតាមបងអត់ ខ្ញុំធ្វើតាមបង ឥឡូវធ្វើតាមបងណា បាទ ទី1វាដើមមកបាច់ណាហ្នឹង បាច់ ហ្នឹងហើយប៉ក់ ប៉ក់ បុរសសង្ហា បុរសសង្ហា ឥឡូវយើងចាប់ដើមណាហឹបអានេះតួស្អី កងងកងងគេឲ្យឈួតជ្រូកទេណាបង មិនមែនឈួតជ្រូកទេអានឹងស្នេហាតនហន អូស្នេហាតនហនណាបងហ៎ ដល់ពេលយើងជួបស្រីខាងមុខហ្នឹងយើងចាប់ដើមនិយាយនិយាយទៅស្រីហ្នឹងថាអូនហើយអូនតើអូនស្រឡាញ់បងទេពុកបាក់អើ អូវងបាក់អើបងហ៎ ហ្នឹងហើយតែហ្នឹងស្រឡាញ់បានហើយបានបានឥឡូវនេះខ្យងមក អូនណាមកនេះអារឿងតែយើងស្នេហាស្នេហិតស្នេហិតហ្នឹងបងមានជំនាញច្រើន ចា ក្នុងការបង្ហាត់អូនឯងហ៎ចាំមើលបងណា អញ្ចឹងអត់ន័យថាបងឯងធ្វើអីខ្ញុំធ្វើតាម ហ្នឹងហើយពេលបងធ្វើអីអូនឯងត្រូវធ្វើតាមបងទាំងអស់បើមិនធ្វើគេអត់ស្រឡាញ់យើងទេ ហើយទៅណាម៉ែមកឡើយ កុំនៅក្រោយបងបងធ្វើអូនឯងមើលធ្វើយ៉ាងម៉េចពុនពេកខ្លួនឲ្យវាដូចកែណរ៉ាកែណរ៉ី ចា អើលោកប្រាហ៎លោកប្រាមកពីណាលោកប្រាស្រឡាញ់ខ្ញុំទេហើយលោកប្រុសភារុនអីណា ចាចា អូយបច្ចាក់ឡៃអូយបង្ហាត់នេះចង់មក ហើយតាខ្ញុំមើលហើយតាខ្ញុំចាំហើយ ចាំហ៎ចាំកុំវា ប្រុសប្រុសប្រុស ដាប់អញ្ញាក្តារទីថងមួយអេ កុំអាលអូនគេមិនទាន់រាប់ទេ កាលយូមកគេគេថាយើង តាតា ពីរពីរតិចតំតិចទេតំតិចទេ អូយលឿនលឿនទៅហ៎ បី បី បុរសសង្ហាដល់សា អណាបងបាទអណា ចុកអគិអគិ អណាបងភេរ៉ា ឯណាបងភិរិនមិនចឹង មិនចឹង មកវិញក៏ចាច់មកគេដែរ ឥឡូវនេះយើងឆាប់ទៅណាអូនណា បាត់បងនួនតាណាណោះមកពេលនេះស្រាប់តែទៅណាចោលខ្ញុំឲ្យបាត់ឈឹងតែម្ដង បងភិរិនអើយ ស្អាតណាស់លោកស្រីលោក ទៅណាចេះឲ្យទុកក៏បិទចោលអញ្ចឹងហីខ្លាចត្រឡប់ទៀតអីយ៉ាពងឃ្លានផង សំឡេងអ្នកណាអញ្ចឹង ទុកយកទៅផ្ទះ សំឡេងដូចជាសំឡេងអូសំឡេងបងភិរិន អត់ខំធ្វើការងារទេមិនដឹងទៅណាហើយទៅលក់លើយនារីណាទៀតអីណានាងខ្ញុំសូមគោរពណានាង មិនអីទេបងក្រោកមកណាខ្ញុំជម្រាបសួរ បាទជម្រាបសួរអីខ្ញុំទៅធ្វើការសិន ណែឆាប់សិនបងភិរិនណាខ្មែរនឹងគេសម្រាកអស់ហើយចុះបងនៅខំធ្វើអីទៀតហ៎បងមកចិត្តខ្ញុំតិចមើលបងដឹងទេខ្ញុំមកយូរហើយខ្ញុំខំរកបងតែរកមិនឃើញណែភិរិនបងណា បាទ ចុះបងភិរិនតាណា អីខ្ញុំកំពុងតែរកនឹងដែរណា អញ្ចឹងហ៎ បាទ អញ្ចឹងនៅតែបងតែម្នាក់ឯងទេអី ខ្ញុំនៅតែម្នាក់ឯងទេ តែម្នាក់ឯងណែភិរិន ណាចេះលោកអើយលោក ការពិតទៅណាខ្ញុំឃើញបងខិតខំធ្វើការខ្លាំងណាស់បងគឺជាកម្មករម្នាក់ដ៏ល្អសម្រាប់គ្រួសាររបស់ខ្ញុំណែចំណែកឯសម្ដីសម្ដៅរបស់បងវិញណាមួយម៉ាត់មួយម៉ាត់គឺបង្កប់ទៅដោយអត្ថន័យដ៏ជ្រាលជ្រៅភិរិនបង ខ្ញុំមិនយល់ទេណានាង បងមិនយល់ ត្រូវហើយ បងដឹងទេរាល់លើកដែលខ្ញុំបានជួបបងណែបេះដូងរបស់ខ្ញុំហាក់បីដូចជាលត់ខុសចង្វាក់យ៉ាងម៉េចមិនដឹង អី គឺបងសំខាន់ណាស់សម្រាប់រូបខ្ញុំណាបង ថាម៉េចខ្ញុំសំខាន់ចំពោះណានាង ចា យ៉ាបើខ្ញុំក្រមកលឹងលឹងខ្ញុំខ្ញុំគេខ្ញុំសំខាន់ចំពោះអ្នកនាងមិនទៅ គឺសំខាន់រហូតដល់ខ្ញុំ